កងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទទទួលអំណោយរថយន្តពន្លត់អគ្គិភ័យចំនួន3គ្រឿងពីស្ថានកុងស៊ុលកិត្តិយសកម្ពុជាប្រចាំតំបន់សេនដៃនៃប្រទេសជប៉ុននិងសប្បុរសជនជប៉ុននាព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2022នៅទីបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទឯកឧត្តមអូដំស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានទទួលជួបលោកស៊ឺស៊ឺមកតៃកុងស៊ុលកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាប្រចាំតំបន់សេនដៃនៃប្រទេសជប៉ុននិងជាស្ថាបនិកអង្គការ Cambodia Future Dream ព្រមទាំងថ្នាក់ដឹកនាំក្រុមហ៊ុនជប៉ុននិងសប្បុរសជនសហគមន៍ជប៉ុននៅកម្ពុជាក្នុងពិធីប្រគល់ទទួលអំណោយរថយន្តពន្លត់អគ្គិភ័យចំនួន3គ្រឿងសម្រាប់បំពេញឲ្យត្រឹមត្រូវការរបស់កងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងការកសាងពង្រឹងសមត្ថភាពនិងការប្រើប្រាស់ក្នុងប្រណិប័តការជួយសង្គ្រោះគ្រោះមហន្តរាយក្នុងសហគមន៍ប្រជាពលរដ្ឋក្នុងឱកាសនោះឯកឧត្តមអូដំស្នេហ៍ឯកហ៊ុនម៉ាណែតបានរំលឹកអំពីចំណងមិត្តភាពជិតស្និទ្ធនិងទំនាក់ទំនងជួយគ្នាទៅវិញទៅមករវាងប្រទេសនិងប្រជាជនទាំងពីរកម្ពុជាជប៉ុនក្រោយការភ្ជាប់ទំនាក់ទំនងការទូតក្នុងឆ្នាំ1953រហូតមកដល់បច្ចុប្បន្នជាពិសេសក្នុងដំណាក់កាលស្វែងរកសន្តិភាពក្នុងទសវត្សរ៍ឆ្នាំ1990ក៏ដូចជាក្នុងដំណើរការនៃការកសាងនិងអភិវឌ្ឍប្រទេសកម្ពុជាលើគ្រប់វិស័យជាអានការអប់រំបណ្ដុះបណ្ដាលធនធានមនុស្សការកសាងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនិងការជួយឧបត្ថម្ភគាំទ្រក្នុងដំណាក់កាលវិបត្តិនៃជំងឺ COVID-19 ជាដើមក្នុងនាមប្រជាជនកម្ពុជាឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះរាល់សកម្មភាពទាំងអស់នេះដែលក៏មានការចូលរួមចំណែកផងដែរពីសំណាក់អង្គការសមាគមនិងវិស័យឯកជនជប៉ុនដោយពិតជាបានសរបញ្ជាក់ច្បាស់អំពីការផ្សារភ្ជាប់ដ៏ស្អិតរមួតរវាងប្រជាជនកម្ពុជានិងប្រជាជនជប៉ុនលើគ្រប់វិស័យក្នុងន័យនេះឯកឧត្តមក៏បានបង្ហាញនូវការគាំទ្រនិងលើកទឹកចិត្តឲ្យអង្គការសមាគមជប៉ុនរួមទាំងសប្បុរសជនសហគមន៍ជប៉ុនបន្តចូលរួមចំណែកបំពេញការងារមនុស្សធម៌និងសប្បុរសធម៌នានាដែលផ្ដល់ផលប្រយោជន៍ផ្ទាល់ដល់ប្រជាជនកម្ពុជាហើយកិច្ចការទាំងនេះក៏នឹងដើរតួនាទីសំខាន់ផងដែរក្នុងពង្រឹងទំនាក់ទំនងមិត្តភាពរវាងប្រទេសនិងប្រជាជនទាំងពីរឲ្យកាន់តែរឹងមាំមួយវិញទៀតឯកឧត្តមក៏បានអរគុណនិងស្វាគមន៍ចំពោះវិនិយោគិនជប៉ុនដែលបានជ្រើសរើសយកប្រទេសកម្ពុជាជាគោលដៅធ្វើធុរកិច្ចហើយសង្ឃឹមថាបន្តទៅមុខវិនិយោគិនជប៉ុននឹងអញ្ជើញមកកាន់តែច្រើនឡើងបន្ថែមទៀតជាពិសេសការវិនិយោគផ្នែកឧស្សាហកម្មនិងបច្ចេកវិទ្យាដើម្បីជួយជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាក្នុងបរិបទសកលភាវូបនីយកម្មស្របតាមគោលនយោបាយអតិភិបរបស់រាជរដ្ឋាភិបាលកម្ពុជាដែលកំពុងផ្តោតលើការអភិវឌ្ឍវិស័យឧស្សាហកម្មនិងបច្ចេកវិទ្យាក្រៅពីការបង្កើតការងារនិងការផ្ទេរបច្ចេកវិទ្យាក្រុមហ៊ុនសហគ្រាសជប៉ុនក៏បាននាំមកនៅស្តង់ដារការងារដែលមានការយកចិត្តទុកដាក់ខ្ពស់លើសុខុមាលភាពរបស់កម្មករនិយោជិកជាមួយគ្នានេះការសម្រេចចិត្តរបស់វិនិយោគិនជប៉ុនដែលអាចចាត់ទុកបានថាជាការពិចារណាគ្រប់ជ្រុងជ្រោយនិងមានចក្ខុវិស័យច្បាស់លាស់យូរអង្វែងក៏បានបង្ហាញផងដែរអំពីទំនុកចិត្តមកលើកត្តាស្ថិរភាពនិងបរិយាកាសវិនិយោគប្រកបដោយភាពអំណោយផលរបស់កម្ពុជាជាការឆ្លើយតបលោកស៊ឺស៊ឺមកតៃបានរំលឹកអំពីចំណងមិត្តភាពដ៏យូរអង្វែងរវាងប្រទេសទាំងពីរនិងបានលើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងរបស់លោកនៅក្នុងការលើកកម្ពស់ទំនាក់ទំនងរវាងប្រជាជនជប៉ុននិងប្រជាជនកម្ពុជាតាមរយៈការរៀបចំសកម្មភាពជាច្រើននៅក្នុងប្រទេសជប៉ុនដើម្បីផ្សព្វផ្សាយអំពីប្រទេសកម្ពុជាទាំងលើទិដ្ឋភាពវប្បធម៌និងសក្តានុពលផ្នែកសេដ្ឋកិច្ចរបស់កម្ពុជាក្នុងយុគសម័យថ្មីហើយលោកក៏បានបង្ហាញក្តីសង្ឃឹមផងដែរថាផ្អែកលើសកម្មភាពទាំងអស់នេះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជប៉ុនកម្ពុជានឹងបន្តរីកចម្រើននិងកាន់តែស៊ីជម្រៅបន្ថែមទៀតមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍